ណាលើហើយផ្ទះយាយនៅភូមិណាមិនក៏បាក់អូម៉ែអញដាសួរគេលាក់ចិត្ត200នាក់នេះគ្មានណាគេស្គាល់មួយអើមិនអាចបបាក់ហើយមិនបាញ់មិនដែរមកដែរហ្នឹងតែគិតថាដើរទៅមុខទៀតក៏មានអ្នកស្គាល់គាត់អូយដើរទៅណាទៀតទេអាអញដាឡើងចង់ដាច់ជើងនេះតោះរកកន្លែងអង្គុយសិនអីអើនៅរកកន្លែងអង្គុយហ្នឹងបើយើងមិនប្រញាប់ហើគាត់ពេលណាហើគាត់ឃើញណាមកណាលើហើយយាយប្រកាសអត់ថាផ្ទះយាយនៅភូមិហ្នឹងប្រកាសប្រកាស 100% ម៉ែអញក៏ប្រាប់មកច្បាស់ណាថាយាយនៅក្នុងភូមិហ្នឹងតែអញដូចមានអារម្មណ៍ថាភូមិហ្នឹងដូចស្ងាត់ដល់ហើយអាតិចយាយក៏ស្លាប់បាត់ទៅយាអានេះមកអីក៏ចង្អាយម៉ែណែអញប្រាប់ចុះយាយអញក៏ជាមនុស្សប្រកែក៏មិនងាយស្លាប់ទៅវិញមកអើយមនុស្សប្រកែមិនអាចស្លាប់ណាមុននឹងក្រោយទៅដូចទៅគ្នាហ្នឹងកូនវ៉ាន់ហើយកូនវ៉ាន់មួយថ្ងៃមួយថ្ងៃឃើញតែឈៀងហមបត់ហ្នឹងស្រឡាញ់អីក៏ស្រឡាញ់ម៉ែអូយចាំមើលថ្ងៃណាមានលុយឡើងទៅមើលអាយដល់ប្រទេសកូរ៉េត្មងអូសុភ័យចិត្តដល់ឯនេះអូឈៀងហមតាមមិនអស់ចិត្តឥឡូវមកអង្គុយមើលហុកគេអីណាទៀតណាអូយអាយដល់អូយអូយអូយស្រឡាញ់អាយដល់ពេញបេះដូងមកវិធើអកើទេត្រូវតែហៅជំនួយជួយបានបានវើវើឈួតកូនអត់7នេះអូយឥឡូវតែនិយាយហែងអីក៏វាក់ហុំម៉ែអញគិតថាយើងទៅផ្ទះវិញទៅអីភូមិអីដើរយូរទៅស្ងាត់ទៅស្ងាត់ទៅអញ្ចឹងអញខ្លាចខ្មោចណានេះវើយហេអានេះមកខ្លាចខ្មោចអីកណ្ដាលថ្ងៃត្រង់ហ្នឹងមកទៅមុខទៀតហើយយ៉ាប់ម៉ែនកូននេះមួយថ្ងៃមួយថ្ងៃងប់ងល់ត្មងណាយាយជុំសិនយាយជំនឿសួរយាយស្អាតអេអារិមម៉េចជំងឺចាស់ហើយឡើងទៀតអ่ะអេអានេះឃើញយាយយាយបានហ្មងអ្ហ៎សុំតោយាយអានឹងវាតែប៉ុណ្ណឹងយាយខ្ញុំសុំសួរមួយយាយមានស្គាល់ម្នាក់ស្រីក្នុងនោះនេះអត់អេមើលទៅដូចប្រហែលប្រហែលនេះយេឥឡូវទីបំផុតយើងរកយាយអញឃើញហើយយេតែមើលយូយូទៅយាយដែរស្គាល់ផងណាចៅយាយទៅមុនណាណាបញ្ញាអេអូនយាយស្មានណាស្គាល់ខំអលោកយាយខ្ញុំមានរឿងចង់ឲ្យលោកយាយជួយអើអើមានរឿងអីចង់ឲ្យយាយជួយឆាប់យាយមកគឺរឿងកូនស្រីខ្ញុំហ្នឹងណាលោកយាយអូនឹងកូនស្រីយាយឯងដែលថាងប់ងល់នឹងតារាកូរ៉េហ្នឹងហ៎យាយក៏ប្រកែមកខ្ញុំមិនទាន់មកប្រាប់ផងដឹងមុនបាត់អីមិនប្រាប់ក៏ដឹងដែរបើរឿងហ្នឹងគេល្បីដល់ពេញភូមិហ្នឹងហ៎ថាម៉េចលោកយាយអូយាយថាលើលើលោកនេះមានរឿងអីដែលយាយចឹងតែនេះមិនដឹងហ៎អូមកឥឡូវចង់ឲ្យកូនស្រីយាយឯងលេងងប់ងល់ទៀតមែនអត់ចាយាយចាំយាយជួយពីម្ដង2 2 2ដង4 2 3ដង5 1 2 4ដង5 3 2 5ដង10 2 5 1ដង12 2 5 2ដង14 2 5 3ដង16 2 5 4ដង18 2 10ដង20ហ្នឹងណែយកឲ្យកូនស្រីយាយអញផឹកមួយថ្ងៃ3ដងឬឡើងអីហើយចាអរគុណយាយកណប់ផ្លេចនេះយាយអរគុណអូយដូចជាឈឺឆ្កេះឈឺឆ្អឹងឈឺឆ្អែងដែរនេះលោកយាយមានទឹកមុនអីត្រូវបាត់ឈឺឆ្កេះអត់មានតាបែរខ្នងចាំយាយប្រោះព្រំឲ្យចាបាត់ឈឺណាស់យាយអូយបាត់ឈឺយាយអញ្ចឹងខ្ញុំទៅសិនណាណាអេពេងផ្លូវបោយោនេះអាបើឈឺលើក្រោយមករយយាយទៀតមកណែចៅចៅមានចៃណាឈឺចកេះឈឺឆ្អឹងឈឺឆ្អែងអីអត់បើមានមកយាយមកនេះយាយជើងផ្ទះនេះមើលមិនយកលុយទេណាលើហើយច្បាស់អត់ថាអត់ច្រឡំភូមិមកច្រឡំស្អីភូមិហ្នឹងហើយគឺជាភូមិនិយាយនៅបើមិនច្រឡំភូមិមិនក៏យើងរកគាត់អត់ឃើញចឹងណា
អាលឺតិចយាយឯងក៏ស្លាប់បាត់ទៅបើយើងហៅគាត់ឃើញហ៎នេះម៉ូសអុយសំលេងអាក្រក់ទេណាអញដែរប្រមាណដូរឯងថាយាយឯងក៏ជាមនុស្សប្រកែគាត់មិនងាយស្លាប់ទេវិញអាបើគាត់នៅហួរមិនក៏យើងហៅគាត់ឃើញចុះហ្នឹងណាមកឲ្យពួកយើងហៅគាត់មិនតាន់ឃើញហើយពេលណាគាត់ឃើញពេលដែលយើងជួបគាត់ណាគឺជាពេលនោះឯងដែលពួកយើងហៅគាត់ឃើញមកហេអាននេះនិយាយដូចអត់និយាយចឹងណាដោះទុកសត្វរួចមានអារម្មណ៍ថាស្រស់ស្រាយត្មងហឺហើយមិញយាយសាប់លើយកទឹកមុនទៅហើយចាប់មិញយាយសានេះប៉ុណ្្នឹងសោះក៏ឲ្យភ្លេចដែរហេអារិមអ្នកខាងមុខនោះមានជួយចាំម្នាក់នោះតោះទៅសួរគាត់មើលក្លែងលោកក៏ស្គាល់យាយឯងយាយយាយសុបសិនយាយអត់ទោះយាយយាយមានស្គាល់ម្នាក់ក្នុងហុកនេះអត់ជូមឥឡូវឥឡូវចាយយាយតាហេយាយយាយអើយចាយយកឃើញយាយខ្ញុំអើយយូឥឡូវឥឡូវយាយឲ្យមកអាខ្វក់នេះបើគាត់ចាស់មិនគាត់មកអាខ្វក់គេមិនដែរស្អាតដូចនៅក្មេងទេតែឃើញយាយនោះចាស់ដែរតែមុខស្អាតជាងហ្នឹងអាស្គួតមើលមកឈាមណាអឺអាចៅទៅមកពីណាពីណីបានមកដល់កន្លែងហ្នឹងហ៎ណាណាណាឥឡូវយាយឯងមិនធ្វើមកអាក្រក់ឯងមកស្អុយទៀតណាហ្នឹងកុំយាយលើពេកតែយាយអញលើក៏ខឹងដែរនេះបាទបាទយាយខ្ញុំណាអារឹមនេះចង់មកឲ្យយាយជួយអឺមានរឿងអីចង់ឲ្យយាយជួយចាំដល់ផ្ទះចាំយាយគ្នាតែឥឡូវយាយយកទឹកមុននេះឲ្យយាយសាទៅណាញ៉ៃពួកខ្ញុំទៅដែរអើចង់ទៅក៏ទៅទៅមក